ខ្ញុំសូមអរគុណលោកអ្នកដែលបានមកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រៃជាតិRFI នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដែលរឹតមូនីកាលោកអ្នកនាងជាទីគោរពកម្មវិធីព័ត៌មានរបស់យើងនៅថ្ងៃនេះយើងនឹងលម្អិតអំពីរឿងសំខាន់ពីរទីមួយគឺការចាប់ខ្លួនមេប៉ាប្រឆាំងនៅកម្ពុជាហើយទីពីរគឺបញ្ហាអន្តរជាតិដែលកូរ៉េខាងជើងបានសាកល្បងគ្រាប់នុយក្លេអ៊ែរដែលមានកម្លាំងខ្លាំងក្លាជាងមុន លោកនាយនាងជាទីគោរពក្រោយការចាប់ខ្លួននៅពេលនេះលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិកំពុងតែជាប់ឃុំឃាំងនៅឯមណ្ឌលកែប្រែមកបីត្រពាំងផ្លុងក្រុងនៅក្នុងខេត្តត្បូងឃ្មុំកូនស្រីលោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាបានសរសេរនៅលើបណ្ដាញសង្គម Twitter ថាគ្មាននរណាម្នាក់ត្រូវបានអនុញ្ញាតឲ្យចូលទៅសួរសុខទុក្ខលោកកឹមសុខាឡើយទេប្រតិកម្មរីកូនបានធ្លាក់មកជាហោហាយពិសេសពីសហគមន៍អន្តរជាតិក្រោយរដ្ឋាភិបាលបានចាប់ខ្លួនលោកកឹមសុខាពីបទក្បត់ជាតិស្ថាប័នទាំងនោះបានបារម្ភអំពីដំណើរការប្រជាធិបតេយ្យនៅកម្ពុជា ហើយថែមទាំងមើលឃើញអំពីផលប៉ះពាល់ដល់ដំណើរការបោះឆ្នោតជាតិនាឆ្នាំក្រោយផងដែរ ការចាប់ខ្លួនលោកកឹមសុខាកំពុងធ្វើឲ្យស្ថានភាពវិវត្តទៅកម្រិតថ្មីមួយទៀតគួរឲ្យបារម្ភនេះគឺជាខ្លឹមសារនៃសេចក្តីថ្លែងការណ៍របស់សភាអាស៊ានក្រុមមើលសិទ្ធិមនុស្សនៅព្រឹកថ្ងៃនេះសភាអាស៊ានបន្តទៀតថាគណៈកម្មការបោះឆ្នោតកំពុងខិតជិតមកដល់ការចាប់ខ្លួនលោកកឹមសុខានៅពេលនេះបានបង្ហាញកាន់តែច្បាស់ពីចេតនាបំផ្លាញគណៈបកប្រឆាំងពីសំណាក់គណៈបកកាន់អំណាចសភាអាស៊ានក្រុមមើលសិទ្ធិមនុស្សក៏សង
ហើយនៅពេលនេះវាហាក់ដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ័យខ្លាចការបោះឆ្នោតហើយមិនចង់ឲ្យមានការប្រកួតប្រជែងសភាអាស៊ានក្រុមមឺសិទ្ធិមនុស្សដដែលបានអំពាវនាវឲ្យមានការដោះលែងលោកកឹមសុខាជាបន្ទាន់ដោយគ្មានលក្ខខណ្ឌចំណែកអង្គការក្រុមមឺសិទ្ធិមនុស្សយូមេរ៉ាវ៉ាត់បានចេញសេចក្តីថ្លែងការណ៍មួយដោយចាត់ទុកថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាកំពុងតែដើរថយក្រោយតាមរយៈការចាប់ខ្លួនលោកកឹមសុខាន
Facebook ថាការចាប់ខ្លួនលោកកឹមសុខាធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ប្រជាប្រកម្ពុជាដោយចំពោះសិទ្ធិនយោបាយលោកតំណាងរាជអាមេរិករូបនេះបន្តថាចំណាត់ការរបស់រដ្ឋាភិបាលនេះបង្ហាញច្បាស់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្មានបំណងឲ្យការបោះឆ្នោតឆ្នាំក្រោយប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ឡើយក្នុងបរិបទនេះលោកអាឡាន់អះអាងថាលោកមិនអាចរក្សាភាពស្ងៀមស្ងាត់បានតទៅទៀតទេនិងថាលោកនឹងធ្វើការតស៊
ដើម្បីធានាថាសន្តិយោបាយមិនត្រូវបានដកហូតពីប្រជាជនកម្ពុជាជាដាច់ខាតងាកមកមើលប្រតិកម្មនៅក្នុងស្រុកវិញលោកមឿនតុលានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសមនុស្សហៅកាត់ថាសង្ត្រាលមកឃើញថាការចាប់ខ្លួនលោកកឹមសុខាកំពុងធ្វើឲ្យស្ថានភាពនយោបាយនៅកម្ពុជាដើរថយក្រោយចំណែកលោកសៀវភិរមប្រធានអង្គការសិទ្ធិដំណើរថាមកឃើញថាចំណាត់ការរបស់រដ្ឋាភិបាលចំពោះលោកកឹមសុខាធ្វើឡើងរៀងចាក់ដៃបន្តិ
ដែលបានបញ្ជាក់ថាការបោះឆ្នោតនេះនឹងទទួលរងការរិះគន់ជាបន្តបន្ទាប់ពីសហគមន៍អន្តរជាតិនេះបើតាមលោកសៀវភិរមដែលឡាយលោកសូចន្ទាអ្នកតាមដានបញ្ហាសង្គមនិងនយោបាយវិញយកឃើញថាការចាប់ខ្លួនមានបកប្រឆាំងយ៉ាងដូចនេះច្បាស់ណាស់វានឹងប៉ះពាល់ដល់ការបោះឆ្នោតជាតិនៅឆ្នាំក្រោយ ជាការកសម្គាល់ក្រៅពីបដិកម្មរិះគន់ក៏មានដែរបដិកម្មគាំទ្រចំណាត់ការរបស់អាញាធិបតីសមត្ថកិច្ចដែលបានចាប់ខ្លួនលោកកឹមសុខាពីបទក្បត់ជាតិនេះកងទ័ពត្រូវបានគេមើលឃើញថាផលផុសជាងគេនៅក្នុងការថ្លែងសារគាំទ្រនេះអមរជនារីកា ក្រសួងការពារជាតិគឺជាស្ថាប័នដំបូងគេដែលបានចេញមុខគាំទ្រការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបើតាមក្រសួងការពារជាតិការនិយាយផ្ទាល់មាត់និងសកម្មភាពរបស់លោកកឹមសុខាគឺជាអំពើខុសច្បាប់និងមានលក្ខណៈជាបទឧក្រិដ្ឋជាក់ស្ដែងក្បត់ជាតិ
ปะปอดอสันติสุขจิตหนึ่งเมียนบ่มน้องปดูรุมลุ่มรถทับิบาลในขนงสิกได้แทงกาขมิ้นโจทไงโจขายได้เชิงไซในทางอัตนิกระทรวงกาปีจิตบานประกาศกรมโตรถทับิบาลระบาดลูกคนแสนก็โดยจีเรียร่างมันเอามีนอำเภอปะเดวัดปัวหนึ่งกาคบคัดจีมวยบริเตดังใบปดูรุมลุ่มรถทับิบาลจิตดักขาดกระทรวงกาปีจิตบานสนาเอาตุลาการประดอนเตียโต้ลูกกำศขาหนึ่งปะปัวอย่างทุนเท้าจิตีบ่มพด ในการจับกลุ่มหลักกรรมสถานิได้จำพวกประชีพบรอดมือจำนวน จุ่มเป็นปฏิกรรมในการจับกลุ่มหลักกรรมสถานิได้จำพวกประชีพบรอดมือจำนวนในริทนิพนุ่มเป็นเหมือนตอนเฮียนทัวร์การสันนิษฐานนำมวยในลอยเต้ในสาแต่ปฏิการในทำไมเปกพิจารณาในปรัดได้วิชุบารังบรรจุสัมผัสบานสัมดังกาเพียบเอาจำพวกการจับกลุ่มนี้ตอนนี้สมัยเจริญลุกเนสดับการเลือกล้าหรือว่าปรัดมวยจำนวนได้รุ่นในพนุ่มเป็น บ้านยมดังนั้นเราลือจังดูตาเบี้ยวหูเจ็ดปีเลยท่าจะกอดโดยจอดกอดที่ไอ้มวยยังโดนเวียนมันถึงน้องจอดกอดดอกสนามนั่งจังมาต้มนั่งเนี่ยบ้าหรือเปล่าตักล้างใจโตโตเนี่ยแซ่แล้วคนใจแซ่แล้วคนใจตอนนั้นงอเลยใส่ไปจับกอดจังตอนนั้นงอเลยไปจับกอดจังเอาแค่หนวดดังมันใส่เหมือนมันตุ๊กสาวไปกลางบ้านสกอลจำท่าไปคือแบบประชันสกอลนะ แล้วกับเรื่องที่ทำให้นี่คือจับคืนก่อนเด้อแต่แล้วก็จับคืนเลยจ้ะมาถึงเปลี่ยนเพียบฮะโดยจะอายุได้ทอไปนะไว้จะจับก่อนตั้งยุบห้องให้ก่อนเจดมันนั่งเรียนเมียนาไปไอ้กษัตริย์มันเนี่ยได้ถ้าเจตารำไม่บ่อยยิงเนี่ยโรซี่ยังจะเนี่ยทอมก่อนชลุกเนี่ยจังยังเอาไปบ้าโรได้เมียนเนี่ยวินยุบนาคือเจ้าด่าต้นไอ้บ้าโรได้ ยามอะไรตะเกียงยีตอตอที่ได้แต่ยามบางคืนตัวอัดบางดังไอ้ยังก็เป็นอะไรท่ายังโจหักไปเลยที่ยีตอตอเนี่ยไอ้ยังก็ไม่ได้บางคืนกดตัวแล้วบางคืนจะตามทอตามตุ่มแต่เราตีจับไปยังมันกดแนวเราอยู่นะนั่นมันกูน่าจับพอได้ให้ตอมันตามที่ยังกดมันยีเข้าไอ้ท้องแล้วรถดุมีบานมือยังไงก่อนนะสุดับหรือกินยีตอเนี่ยหรือจะจับไอ้ดอมมั้งกูยืมเนี่ยโรซี่ยังอยู่บ้านยังรถโตดุมีบานเสียอะไรเสร็จแล้วไอ้ วัวจูจะมาจังเมียนมีนาเกตเตอร์นะมันอัดมันอยากจะตกด่าผงยืนน้องกระดือหัวจะมาโตโยลุยใจรามันกระดองน้องอ่ะเบื่อกระดือหัวก็จ่อยช้างคนโตคนน้อยบันยืนตั้งเติมไปเบื่อแช่บรามไหมรอจับเติมตั้งนานไหนอัดปะนั่งดูอยู่บ้านเมียนไปช้างอ่ะจังตั้งกระยังไปตี โดยในสัปดาห์ที่กระดูกหัดการในการจับคลุนหรือกรรมสการในทางอัตตนิบันทึกบ้านซาปอดเมียนบอร์เตเมอร์ลงในเตปับสายรบซาปอดเมียนบารังอังเลสฟิสเบลซิกบ้านสอบสายอย่างปรุงเปรียดดำเนินจับคลุนในปะประช่างอัมพีบัดจิตนี่ยังสกมันรีกา ปีกษัตริย์ลูฟิการ์โรเทศนาบดีบารังเอ็กซ์เพรสเตอร์เดอะการ์เดียนระบบอังกฤษหรือก็เอทีบีเอฟระบบเบลจิกลาทรีวินเดอร์เจเนอร์ระบบสวิสกับตามอัลจาเจียร์ดอลเทเวไซมงหรือก็นิวยอร์กไทม์ระบบอเมริกาหลักหนึ่งละกษัตริย์แต่งออกนี้สเตบานจบสายดำเนินจับคลุนหลุดกำศขาขนงจำลองจึงหนึ่งคลัมซาประหะประหายขึ้นแต่งออกท้ากัมพูชีมีปะประช่างเตยจับคลุนปีบอดกบจีน กษัตริย์ลูฟิการ์โรบานปรับปรมิ้นคลายตอนเหตุการณ์ตั้งแต่ปีมองใบหนึ่งมาเพ่งในตียุบมองในสระขมายเตยจีมองประมวลยุบมองในสระบารังถ้าประเทศปะประช่างขมายเตยจับคลุนในพนมเป็นรัฐบาลบานเจ้าปีบอดกบจีดหนึ่งมีนพอต่างกรุบคลอนเหมือนเจ้าอัมปีอัมเปิกบอดนุมนุคลางตีมวยในปะประช่างกัมพูชีเตยบานโปลิสจับคลุนดอกเตีย
នេះបាត់តាមលេសប្រេសឬក៏ទេវេសៃម៉ុងដពលីប្រមាណ100នាក់បានទៅចាប់ខ្លួនមេបកប្រឆាំងកឹមសុខាដល់ផ្ទះតាំងពីប្រហាមថ្ងៃអាទិត្យនេះបាត់តាមការជួលដំណឹងនៅក្នុងវេបសាយរបស់ញូវយ៉កថាមស៍បរិះខ្លាំងកម្ពុជាហ៊ុនសែនចាប់ខ្លួនប្រធានបកប្រឆាំងនេះជាអ្វីដែលមានសរសេរនៅក្នុងវេបសាយ The កាត់កោតទោះនិងដំណើរការនីតិវិធីឬក៏ការប្រាតុលាការបង្ក្រាបនឹងបកប្រឆាំងត្រូវបានអនុវត្តធ្វើកាន់តែច្រើនឡើងច្រើនឡើងនៅកម្ពុជាខណៈដែលការបោះឆ្នោតសភាឆ្នាំ2018កាន់តែខិតជិតចូលមកដល់ គណៈបក្សសង្គ្រោះជាតិដឹកនាំដោយកឹមសុខាបានតាក់ទាញសម្លេងយុវជនយ៉ាងច្រើនវិសតែនឹងធ្វើឲ្យបកប្រជាជនចាញ់ឆ្នោតនៅក្នុងសម័យបោះឆ្នោតឃុំសង្កាត់កន្លងទៅហើយដូច្នេះហើយបានជាបរិះខ្លាំងហ៊ុនសែនត្រូវធ្វើគ្រប់យ៉ាងដើម្បីរក្សាអំណាចនេះជាការកត់សម្គាល់បន្ថែមរបស់សារព័ត៌មានបារាំង លោកអ្នកបានជួយហៅថាលោកកឹមសុខាត្រូវបានសមាជិកចាប់ខ្លួនកាលពីយប់រំលងអធ្រាត្រថ្ងៃសៅរ៍ឈានចូលថ្ងៃអាទិត្យទី3ខែកញ្ញាអំពីបទក្បត់ជាតិភ្លាមៗក្រោយការចាប់ខ្លួននេះរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីថ្លែងការណ៍មួយដោយបញ្ជាក់ថាមេបកប្រឆាំងរូបនេះបានខុបខិតគ្នាជាមួយនឹងបកពួកដែលជាបរទេសធ្វើឲ្យប៉ះពាល់ដល់កម្ពុជាយ៉ាងណាក៏ដោយគណៈបកប្រឆាំងបានចានចោលការលើកឡើងនេះនិងហៅការចាប់ខ្លួ
ដែលឈានដល់ការចាប់ខ្លួនលោកកឹមសុខានីគឺធ្វើឡើងក្រោយពេលដែលមានការផ្សព្វផ្សាយវីដេអូឃ្លីបមួយចុះផ្សាយកាលពីថ្ងៃទី9ខែធ្នូឆ្នាំ2013របស់បណ្ដាញ CBN ឬ Cambodian Broadcasting Network ដែលមានទីតាំងនៅប្រទេសអូស្ត្រាលីនិងភ័ស្តុតាងផ្សេងៗទៀតដែលបានបង្ហាញពីផែនការសម្ងាត់នៃការខុបខិតរវាងប្រធានគណៈបក្សសង្គ្រោះជាតិនិងបក្សពួកជាមួយបរទេសនៅក្នុងវីដេអូនោះលោកកឹមសុខាលើកឡើងយ៉ាងដូចនេះតាំងពីឆ្នាំ1993ដែលខ្ញុំជាប់តំណាងរាស្ត្រដំបូង អាមេរិកកាន់រដ្ឋាភិបាលអាមេរិកគឺគេហៅខ្ញុំទៅស្រុកអាមេរិកមុនគេបង្អស់ក្នុងនាមអ្នកនយោបាយខ្មែរនៅក្នុងប្រទេសដើម្បីឲ្យយល់អំពីដំណើរការប្រជាធិបតេយ្យជួយមួយឆ្នាំខ្ញុំទៅម្ដងមួយឆ្នាំទៅម្ដងតាមកៅអីរហូតចុងក្រោយនេះក៏គេបានសម្រេចថាដើម្បីឲ្យប្រទេសកម្ពុជាមានការផ្លាស់ប្ដូរនោះគេត្រូវឲ្យខ្ញុំដកខ្លួនចេញអំពីនយោបាយមកកលក្ខណ៍ម៉ាតំណៈសិនខ្ញុំក៏លាឈប់ពីនយោបាយពីគណៈបក នយោបាយដែលខ្ញុំធ្លាប់នៅនោះនៅឆ្នាំ2002ដើម្បីបង្កើតអង្គការមួយឈ្មោះថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាតើគេឲ្យបង្កើតដើម្បីអីគេថាបើចង់ផ្ដោតអ្នកដឹកនាំផ្ដាច់ការយើងមិនអាចទៅជុលខាងលើឯដងលើបានមុនដោលើបានស្ទើរកោះអាក្រមសិនជាយុទ្ធសាស្ត្រនយោបាយរបស់ប្រទេសប្រជាធិបតេយ្យគេធ្វើហើយសាររអាមេរិកដែលគេជួយខ្ញុំនេះគេឲ្យខ្ញុំយកមកដើរតាមនៅប្រទេសយូហ្គោស្លាវីឬស៊ើបី ដែលគេផ្ដោតមានផ្ដាច់ដឹកនាំផ្ដាច់ការមានលោកសុវិចបានមកមានលោកសុវិចក្រោះសម្បើមណាស់បងប្អូនប៉ុន្តែគេផ្ដោតបានដោយសារគេត្រូវយុទ្ធសាស្ត្រហ្នឹងហើយគេយកបទពិសោធន៍ហ្នឹងមកឲ្យខ្ញុំធ្វើនៅស្រុកខ្មែរសម្រាប់រដ្ឋាភិបាលកម្ពុជាការលើកឡើងរបស់លោកកឹមសុខាបង្ហាញពីអំពើខុបខិតជាសម្ងាត់និងអំពើក្បត់ជាដែលមានចៃនឹងប្រដន្ទាទោសតាមញត្តិនៃមេត្រា 43ក្នុងផ្នែកទី1ស្ដីពីអំពើក្បត់ជាតិនិងអំពើចារកម្មដោយឡែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃអាទិត្យនេះបានប្រកាសកោតទោសចំពោះទង្វើរបស់លោកកឹមសុខាមន្ត្រីតែប៉ុណ្ណោះលោកក៏បានប្រមានទៅបរទេសទាំងឡាយមិនឲ្យលុបលាន់កិច្ចការផ្ទៃក្នុងរបស់កម្ពុជាជាដាច់ខាតយប់មិញនេះយើងត្រូវចាត់បើគ្មានរឿងធ្ងន់ធ្ងរយើងមិនចាំបាច់ចាប់ថ្ងៃទេតែរឿងនេះវាធ្ងន់ពេកហើយវាកំពុងតែឈានប
จะตังอ้ออ่านนั่งสัตธามตงวนนั่งเวกันแต่ทั่วนเลยปันแต่เรื่องกวาดจีดหายแต่เมียนใจในครองกรองกรมตอดำเริงไอ้จับครูหายมันไตรบอลเตน้ำมาลูกล้อนจะพวกกายการบอกการมาเชียร์ตีเชียร์ปีเซ็งเนี่ยแต่บาดใดที่ใบแต่ทลอบปลาลุ่นนอเธอรับไปโดยใช้กาจับครูในไปนี่คือเชือกกาตู้ตัดบัญชีปีดำดอกจอกหายเบาสั้นเชียร์คณะปะเฮียนเจงกาเปียคณะปะนุ
ก็นั่งเตยจูบจูบเวสนาในการรุมเรียงเจ้าคณะปะเชี่ยการก็สมกอเพลียมเพลียมกลายการจับครูหลุดกำศแค่คณะปะสมกุชิตบานจึงสิกเดทลายการมุ่ยเก่าตัวอย่างได้จะห่างแก่นั่งจับตกแท้การจับครูหลุดกำศแค่ทวนหลักในตักสะหอนนี้คือกรัมเฮดพานโยบายนั่งชีตงเวอร์บอมปีนจับนรกท่าทอมนุน บอมปีนจับนรกท่าทอมนุนก่อนจะซาแต่การจับครูนี้ทวนล้างแกงก่อนดาวจับอัตเรียดนั่งขณะได้ลูกกำศแค่คือชีนาดำนางเรียดดานเมียดอับไพ่ไอเกษตรพร้อมชิมุกเทนิคณะปะสมุชิตบานอัมเปียวนิวอัยยะโทเมสมาตะเกยดอนเลนลูกกำศแค่ชีบันต้อนนั่งดาวขมิ้นแหลกหันนั่งอัมเปียวนิวดาวสหกุมอันตรายชีจุยอันตรากุมดำใบอัมเบียนแก่ดอนเลงพร้อมแต่งบรรชบแก่กลุ่มเรียมกับแหงกีบสังกัดตามกรุบกรุบเพียบปีสำนักอัยยะโทเมสมาตะเกยเลิกขณะปะประชังนั่งถ้าดอกน้อมกรุบล
ំសុខាដែលគ្មានដីកាពីតុលាការនៅគេហដ្ឋានរបស់លោកដែលស្ថិតនៅសង្កាត់បឹងកក់ពីខណ្ឌទួលគោកនៅក្នុងប្រតិបត្តិការរបស់សមត្ថកិច្ចចម្រុះដដែលនេះលោកកំសុខាត្រូវបានវាយខ្នោះអូសចេញពីគេហដ្ឋានរបស់លោករួចរញ្ជួលរថយន្តរបស់សមត្ថកិច្ចតែម្ដងដោយលោកកំសុខាមិនបានមានប្រសាសន៍អ្វីនោះឡើយតាកតងទៅនឹងវីដេអូឃ្លីបជាង10នាទីដែលកំពុងតែចែកផ្សាយយ៉ាងព្រមព្រៀងពេញបណ្ដាញសង្គម Facebook នោះគណៈបកសង្គ្រោះជាតិក៏កំពុងតែសិក្សាអំពីវីដេអូនេះវាគឺជាវីដេអូដែលអាញាធរអង្គថាគឺជាភស្តុតាងមួយដ៏សំខាន់ដែលឈានទៅដល់ការចាប់ខ្លួនលោកកុំសុខាដោយសារតែនៅក្នុងវីដេអូនោះលោកនិយាយថាលោកទទួលបានការបណ្ដុំបណ្ដាលពីសហរដ្ឋអាមេរិកដើម្បីធ្វើការផ្លាស់ប្ដូររបបដឹកនាំនៅកម្ពុជាចំពោះលោកមេធាវីសំសុគងនៅក្នុងនាមជាអ្នកច្បាប់មួយរូបបានប្រាប់វិសុបារាំងនៅអតីតនេះថាការចាប់ខ្លួនលោកកឹមសុខាគឺធ្វើឡើងខុសនីតិវិធីដោយសារតែការចោះចាប់ខ្លួននេះធ្វើឡើងទាំងពាក់កណ្ដាលយប់ទោះជាសមត្ថកិច្ចអះអាងថាជាបទល្មើសជាក់ស្ដែងក៏ដោយក៏សមត្ថកិច្ចគួរណាតែចាំដល់ម៉ោង6ព្រឹកសិនម្យ៉ាងទៀតការចាប់ខ្លួននេះធ្វើឡើងដោយគ្មានដីកា2តុលាការទៀតសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកសំសុគងបាទដែលតកតទៅនឹងការចាប់ខ្លួនហើយនឹងការខកខ្លួនហើយនឹងការយកទៅឃុំខ្លួននេះបើតាមខ្ញុំទទួលបានថាតាមសារព័ត៌មានឬជាតាមបណ្ដាញផ្សព្វផ្សាយ Facebook ហ្នឹងឃើញថាសមាជិកមកចូលមកខាត់មកចាប់ខ្លួនគាត់ហ្នឹងនៅមកដល់ទីលំនៅឋានរបស់ហើយអាដាមហើយបើយើងពិនិត្យអំពីនីតិវិធីច្បាប់ទីតាតទៅនឹងការប្រជាប្រតិទៅនឹងការខាត់ខ្លួនទោះបីជាមានជាតិបាត់មួយកាក់ស្រ័យក៏ដោយបើនៅក្នុងពេលយប់គឺសមាជិកមិនអាចមកចូលទៅក្នុងលំនៅឋានរបស់ជនសង្ស័យដូចជាជនណាមួយដែលស្ថិតក្នុងផ្ទះក្នុងលំនៅឋានទេគឺសមាជិករងចាំរងចាំរហូតដល់ពេលម៉ោង6ព្រឹកនៅថ្ងៃបន្ទាប់ទើបសមាជិកមានការចូលទៅឆែកឆេរឬក៏ចូលទៅខាត់ខ្លួនទៅដល់ផ្ទះរបស់ជនចាប់សង្ស័យនោះនេះជាទីមួយហើយចំណុចទី2តាមព័ត៌មានដែលបានទទួលបានដែរនោះគឺថាការខាត់ខ្លួននោះមិនឃើញមានកិច្ចការពីតុលាការទេគឺមានតែសមាជិកហើយនឹងមានតំណាងសំណាងអាយកាមួយគាត់មកចូលរួមក្នុងប្រតិភិនឹងអញ្ចឹងមានថាការខាត់ខ្លួននេះអាចទៅជាមានការតកហល់ហើយនឹងមិនគ្រប់ទៅតាមនីតិវិធីច្បាប់ហើយតកតងទៅនឹងអង្គហេតុលំអិតទៅខ្ញុំអត់ស្គាល់បានសិក្សាបាត់ពីដល់ទៀតនិយាយអំពីបាត់មួយចាស់តែវាហូសពេលវេលានៃដែលចូលក្នុងនិយមនៃបាត់មួយចាស់តែដោយសារវីដេអូឃ្លីបនោះគឺអាចតាមបាននិយាយតាំងពីឆ្នាំ2013ប៉ុន្តែយើងអត់ដឹងថាគាត់និយាយឬមួយក៏ជារឿងមួយដែលថាមានការធ្វើអីផ្សេងតាមបែបជាជាឡាយទេបើថានេះខ្លាចវិញមើលនៅក្នុងវីដេអូឃ្លីបនេះឃើញមានរូបភាពរបស់អាដាមនៅក្នុងហ្នឹងប៉ុន្តែអ្វីដែលគេថាវាជារឿងបំចិត្តស្អីគឺជារឿងមួយមិនអាចទទួលយកបានទេថាបំចិត្តស្អីឬតែវីដេអូឃ្លីបនេះគឺបានបង្ហោះនៅក្នុងpage ក្នុង Facebook account របស់អាដាមប៉ុន្តែតាមពិតវីដេអូឃ្លីបមិនដឹងជាបង្ហោះចេញពីណាពាក់ព័ន្ធទៅនឹងបទចោទប្រកាន់នេះប្រសិនបើតុលាការរកឃើញថាលោកកឹមសុខាមានទោសក្បត់ជាតិមែននោះគណៈបក្សសង្គ្រោះជាតិអាចនឹងត្រូវរំលាយចោលនេះគឺជាការបញ្ជាក់អះអាងរបស់លោកជិនម៉ាលីនអ្នកនាំពាក្យក្រសួងយុត្តិធម៌នៅក្នុងកិច្ចសម្ភារជាមួយនឹងសឿងភិរិយលោកក៏បានពន្យល់អំពីអំពើក្បត់ជាតិនិងទោសទណ្ឌនៃបទល្មើសនេះផងដែរតទៅនេះសូមអញ្ជើញលោកអ្នកស្ដាប់កិច្ចសម្ភាររវាងសឿងភិរិយនិងលោកជិនម៉ាលីនជំរាបសួរអាដាមជិនម៉ាលីនបាទបាទអរគុណអ្នកតាមដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបរិញ្ញាអន្តរជាតិ FE នៅពេលនេះ
អាដាមចិនម៉ាលីនដោយអាដាមបានជៀបស្រាប់ហើយថាលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសមាជិកចាប់ខ្លួនកាលពីយប់រំលងអាទិត្យឈានចូលថ្ងៃទី3ខែកញ្ញាក្រោយពីមានការផ្សព្វផ្សាយវីដេអូមួយដែលជាការលើកឡើងរបស់លោកកឹមសុខាជុំវិញការគ្រប់គ្រងពីសាររដ្ឋអាមេរិកសកម្មភាពនេះត្រូវបានរដ្ឋាភិបាលចាត់ទុកថាជាអំពើក្បត់ជាតិហើយមន្ត្រីនគរបាលចាត់ទុកថានេះគឺជាបទល្មើសជាក់ស្ដែង បាទយើងឃើញថាអតីតវីដេអូនេះគឺបានថតតាំងពីឆ្នាំ2017មកប៉ុន្តែសកម្មភាពនៃការចាក់ផ្សាយវីដេអូនេះគឺបានបន្តរហូតដល់ជិតមិនទៅចាប់ខ្លួននេះតែម្ដងអញ្ចឹងបានជាសមត្ថកិច្ចគណៈថាបទល្មើសនេះគឺជាបទល្មើសជាក់ស្ដែងណាទោះបីជាទង្វើប្រព្រឹត្តហ្នឹងវានៅពីមុនយូរមកហើយក៏ប៉ុន្តែសកម្មភាពនៃការផ្សព្វផ្សាយទង្វើហ្នឹងវាការហៅការទៀតរហូតមកដល់ពេល จับครัวนุกอันนั้นคือทัพเด็กน้องสมุทรเจษฎาไงจังบางเชียร์สมัครไปก่อนในจังหวัดกาครามุกเป็นในจังหวัดสมุทรเจษฎาบ่าไอ้ลำฮัทเอาไว้บางเชียร์สมัครไปก่อนหรือก่อนอย่างท้อนั้นมันมีวิธีในการเพลียมเพลียมในเปิดดาวีดีโอนุกซับซ้ายหรือก่อนในเปิดดาวไอ้ดำกันสุดท้ายก่อนบ้านมันเป็นภาษากาปีคายธนูชนะปีปอนด์ออกไปนุกบ่าบ้านั่งจุดเก้าอาจจะสมัครไปก่อนตอนเรียนตอนรอยหรือก่อนเรียนโบราณเครื่องเสียงที่กองเสียงที่ตามกำหนด จับประกันแต่เลยบอกนามวยนะจริงๆที่บางเชียร์เป็นน้องอาญาเท่ามีสมัครเองตอนมีสมัครกาเพราะมันไปในปีเดียวกันสิบนิดเลยแต่บางข้อในใจสายต่อมาเพียบไปอย่างเขาสมัครกาเงินพอตั้งหรือก็เป็นอะไรก่อนนัดไปโดยจำนวนเยอะจนมองแต่อาจสำนักพามีเทียบซ้ำในวันเมื่อเกิดร้อนเจอสมัครกาจับสมัครกาเพียบแต่ลองบ้างบ้าไอ้รำสกรรมมาเพียบนี่ตระบาลรัฐบาลจัดตุกท่าที่อำเภอขบัดจีนไอ้รำอาจเป็นยุโรปบ้านที่ท่าทาเอาไว้เตอร์จีตุกขบัดจีนอำเภอขบัดจีนนู
ตัวบ้าคดีเชื่อตลาดการนะแต่เป็นตัวคางเปลี่ยนเงี้ยก็อาจช่วยการจอดประกันแต่ตรงที่เราเพื่อขอบชิดไปเตรียมให้พอกรุ๊ปร้อนเสียบสัมปทานเมื่อใดการเรียนเป็นกอดเพื่อขับไปทั้งหายจุดกรุ๊ปซ้อมจึงเวียนเป็นนักในตรงกรอบรวมความปัจจุบันนะบ้านในชาดีเชื่อเพื่อได้เรียนการคบขัดเชื่อแทนการสำนักจุดเวียนบอดเล็กตรงการประกอบเลย ปัญหาจราจรหรือมวยกอบรวมหรือกอบหลักโทรศัพท์เอาไว้คือจีคิดซ้อมสำคัญแต่จับตัวการจีบอลระเบิดปอบชิดนี่เป็นยักษ์ในกองกรองตุนตอนปอบจีนบางทีประชาชนบางก็เจอทางนี่เหมือนเดิมเชื่อปัตตมือกอบจีบได้เหมือนเป็นคิดซ้อมกับตอนเต้คือกอดอันสุดการต่อว่าอะไรที่ในหลักการจีบต่อเต้จีมวยนั้นสมัครกันจีบเต้คือเปลี่ยนยักษ์เป็นรองบ้างบ้างไอ้ตอนเตะเติ้งจีมวยนั้นสถานตรงงูตัววิ่งจะตามีนกับรถไอ้ใบหน้าได้บ้าง บางน้องปอบเหมือนนี่คืออะไรคือทางอาตลาก้าคืออาเรียกว่าอาคือการจับกันตามอยากปอบเมื่อการทางปอบเหมือนปอบชิดตามทราบมูลโดยสายสมัยนี้นะจนที่เป็นยักษ์นี่คือจุดตัวครับแต่อาเรียนตัวนี้อยากเป็นตามชามลายไปบ้างบางครั้งก่อนถ้าปอบเหมือนเซ็งชิดแต่อาจะเราเคยกลุ่มซ้ำในปอบเหมือนนี่คือการ เป็นการในการเทศในเปรตในสัญญาของการจับประกันสถานการณ์บ้านประสันบารเราเคยทำมีนโตโดยการจับประกันโดยการจับครูนเป็นอิเมนทัตตาอาจปักปอลตัดดอลกันนับประสงค์ครูชิดได้ที่บ้านบ้านนั้นประสานปอบเป็นยังในช่วงสี่ปีขณะตามอยู่ไปเลยก่อนยิ่งแต่การมาเชื่อมขณะปักกอดความประสบความเมื่อก็คลายไปจีตอนสุดท้ายวิอาจปักปอลเป็นการเป็นอยู่ไปก็ขณะปักนักอาจมีการเรียนขณะปักเรียนก็ขณะการเสียง แต่เป็นยักษ์ในกระทรวงเฉพาะสตรีที่กระทำอยู่บ้านเฉลยกว่าเยอะมากบ้านไอ้ดำแต่ตัวหนึ่งการจับพลุนไอ้ดำกับสถานีได้ถัดตารอดทาปิบ้านเหมือนเมียนกาปลุยบารอมเต้ชมพูการิกุลปีสากุมันตราชีดบาดขณะใดกาบอชนาวนึงจับชินโจมดอลให้บ้านบ้าจิกาปลุยบารอมจึงมันเมียนไอ้ปลุยบารอมประมาณเต้ตัวจึงเมียนประมาณคล้ายเฉพาะในแต่ละกอกรุ๊ปไอ้นามุ้ยยืนจิรวัตรตะปไตมุ้ยแต่ชินจิรวัตรคือทา ยินดีนะทำอะไรที่ถูกต้องตรงการเพื่อจิตมรรคการโดยเฉพาะรวมแต่งตัวรับการจิตปองได้ก็ได้จิตตัวรับปกติแต่เรียนแผนการของกองกิจการชอบอาเป็นซอกซ่อมเป็นซอกก็ต้องเชียร์การเดือดร้อนมาทางบ้านสำคัญเอาใจรับทางบ้านเรียนแต่ละก้อนหนึ่งกิจการชอบก้อนเรียนมูลค่าชอบก้อนของการเพื่อจิตมรรคการเราไปตบสกัดเลยถึงโดยถึงไล่ได้เชียร์ถึงโดยมุ้ยน้อมอะไรกิจการชอบอาเป็นซอกก็ต้องเชียร์การเดือดร้อนมาทางบ้าน ยังจุดตัวการิคุณอันนั้นคือจิตการเรื่องเคยจะบอกพี่มุ้ยแต่ทำเรื่องการิคุณแต่สำคัญอันนี้คือจิตการการรับผิดชอบตัวเอง
ការពីថែរសាសម្រាប់ធ្លាប់សាធារណៈសង្គមក៏ដូចជារដ្ឋបាលស្រុកស្រុកទៅក្នុងរដ្ឋសភាយើងដែរបាទអាដាមលោកកឹមសុខាគឺជាសមាជិកសភាដូច្នេះលោកមានអភ័យឯកសិទ្ធិហើយអ្វីសមត្ថកិច្ចនៅតែអាចចាប់ខ្លួនលោកទាំងមិនមានដីកានោះបាទក្នុងករណីនេះគឺជាបទល្មើសជាក់ស្ដែងអញ្ចឹងពេលក្នុងបញ្ញត្តិនៃរដ្ឋធម្មនុញ្ញរបស់យើងក៏ដូចជាក្រមព្រំតន់ទៅនឹងក្រមតេជោព្រំតន់របស់យើងគឺមិនមានបញ្ហាទំនាស់ទៅនឹងផ្លូវច្បាប់អីទេបើសិនជាបទល្មើសមិនជាក់ស្ដែងដើម្បីអាចធ្វើការចាប់ខ្លួនឬក៏ដំណើរការតេជោយើងត្រូវតែស្នើសុំលើកលែងឬក៏ដកអភ័យសិទ្ធិមុនក៏តែក្នុងករណីបទល្មើសជាក់ស្ដែងដូចនេះគឺមិនចាំបាច់មានការស្នើសុំដកអភ័យសិទ្ធិទេគឺអាជ្ញាធរសមត្ថកិច្ចអាចចាប់ខ្លួនពេលណាកន្លែងណាម៉ោងណាក៏បានដែរណាសំខាន់គឺបន្ទាប់ពីចាប់ខ្លួនធ្វើការរាយការណ៍ជូនទៅសភាឬសារគាត់ជាសមាជិកសមាជិកហើយសភាទីនោះគឺនឹងធ្វើការសម្រេចថាតើឲ្យផ្អាកឬមិនក៏អត់ហើយបើសិនបើចង់ឲ្យផ្អាកដំណើរការនៃទេសភាពនោះលុះត្រាតែមានការអនុម័តដោយសម្ដេច3ភាគ4ហើយបើសិនបើរកសម្ដេច3ភាគ4មិនបានទេគឺបន្តការស្អាតដំណើរការទេសភាពដែលលើបទល្មើសជាក់ស្ដែងនេះបានទេបាទបាទអាដាមតាក់ទងជាមួយនឹងការឃុំខ្លួនអាដាមកឹមសុខាវិញសារព័ត៌មានក្នុងស្រុកបានចុះផ្សាយថាអាដាមកឹមសុខាត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារត្រពាំងថ្លុងនៅក្នុងខេត្តត្បូងឃ្មុំទៅវិញមានការលើកឡើងថាការបញ្ជូនខ្លួនទៅឃុំនៅឯខេត្តដតីក្រៅពីរាជធានីភ្នំពេញនេះគឺអាជ្ញាធរមានបំណងមិនចង់ឲ្យមានការប្រមូលផ្ដុំគ្នារបស់អ្នកគាំទ្រលោកកឹមសុខានៅរាជធានីភ្នំពេញជាការពិតទេបាទជាទូទៅការឃុំខ្លួននេះគឺអាចនៅកន្លែងណាក៏បានដែរអាចនៅខេត្តជាមួយក៏នៅភូមិភ្នំពេញឬមួយក៏នៅក្រៅជុំវិញក៏បានគឺក្រោមរូបភាពថែរសាសម្រាប់ធ្នាប់សន្តិសុខសាធារណៈទៅប៉ុណ្ណោះឯងណាគឺទីមួយគឺការអនុវត្តច្បាប់ត្រូវតែធ្វើក៏ប៉ុន្តែទន្ទឹមនោះក៏អាចមានសៀនការផ្សេងៗទៀតដើម្បីទប់ស្កាត់នៅបាតុភិបចលាចលដែលអាចប៉ះពាល់ទៅដល់សន្តិសុខនិងសន្តិភាពសាធារណៈបាទបាទអរគុណអាដាមចិនម៉ាលីនសូមជាជួនមិត្តអ្នកស្ដាប់ថាអាដាមចិនម៉ាលីនគឺជាអ្នកនាំពាក្យក្រសួងយុតិធម៌ខ្ញុំសូមអរគុណអាដាមនិងសូមជម្រាបលាអាដាមបាទបាទសូមកាលពីបានជជែកជាមួយនឹងអ្នកនាំពាក្យក្រសួងយុទ្ធភ័ពសឿងភិរៈក៏បានសម្ភាសអនុប្រធានគណៈបាសង្គ្រោះជាតិគឺលោកស្រីមូសុខូផងដែរលោកស្រីមូសុខូបានចាត់សួរថាប្រសិនបើរំលាយគណៈបាសង្គ្រោះជាតិតើវាចំណេញអ្វីដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតើតន្ទឹមនឹងសំណួរថាតើគណៈបកនឹងអាចប្រមូលផ្ដុំអ្នកគាំទ្រដើម្បីតវ៉ាឲ្យមានការដោះលែងលោកកឹមសុខាដែរឬទេលោកស្រីមូសុខូបញ្ជាក់ថាមានតែការដោះស្រាយទៅតាមការជជែកគ្នារវាងខ្មែរនិងខ្មែរប៉ុណ្ណោះទើបអាចដោះស្រាយបានយើងស្ដាប់កិច្ចសម្ភាសរវាងសឿងភិរៈនិងលោកស្រីមូសុខួរជំរាបសួរលោកជំទាវមូសុខួរបានចាជំរាបសួរចាបាទអរគុណលោកជំទាវដែលបានផ្ដល់បទសម្ភាសដល់វិទ្យុបរាំងអន្តរជាតិ AFE នៅពេលនេះលោកជំទាវកាលពីរំលងអាទិត្យចូលថ្ងៃទី3ខែកញ្ញាគឺលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសមត្ថកិច្ចចាប់ខ្លួនក្រោយពីមានការផ្សព្វផ្សាយវីដេអូមួយដែលជាការលើកឡើងរបស់លោកកឹមសុខាជុំវិញការគាំទ្រសហរដ្ឋអាមេរិកសកម្មភាពនេះត្រូវបានរដ្ឋាភិបាលចាត់ទុកថាជាអំពើក្បត់ជាតិហើយមន្ត្រីនគរបាលចាត់ទុកថាជាបទល្មើសជាក់ស្ដែងលោកជំទាវក្នុងនាមលោកជំទាវជាអនុប្រធានគណៈបក្សសង្គ្រោះជាតិថាតើអាដាមកឹមសុខាបានប្រព្រឹត្តដូចជាការចាប់ប្រកាន់របស់អាជ្ញាធរនេះមែនទេបាទគណៈបក្សសង្គ្រោះជាតិសូមបញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋជនរួមជាតិថាទី1ការចាប់ខ្លួនលោកប្រធានកឹមសុខាជាប្រធាននៃគណៈបក្សសង្គ្រោះជាតិហើយជាអ្នកតំណាងរាស្ត្រជាតិនោះគឺជាការចាប់ខ្លួនដោយតក្កហល់ដោយខុសនឹងទីវិធីចាប់ខ្លួននឹងរដ្ឋធម្មនុញ្ញនៃប្រទេសជាណាចក្រកម្ពុជាដែលចែងអំពីអភ័យឯកសិទ្ធិនៃអ្នកតំណាងរាស្ត្រទី2គណៈបក្សសង្គ្រោះជាតិសូមបញ្ជាក់បដងទៀតថាអំពីមានតសហគមន៍អន្តរជាតិដែលជាសហរដ្ឋទេសរហត្ថលេខាជាហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសសូមបំពេញកាតព្វកិច្ចរបស់ខ្លួននៅក្នុងការធានាឲ្យមានការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាធានាឲ្យមានការមានលទ្ធិប្រជាធិបតេយ្យហើយដែលធ្វើឡើងដោយមានការបោះឆ្នោតដោយត្រឹមត្រូវនិងយុត្តិធម៌ដូច្នេះយើងសូមក៏មានការដោះលែងលោកប្រធានកឹមសុខាដែលជាបន្ទាន់ដើម្បីឲ្យយើងជាខ្មែរទាំងអស់គ្នាកសាងលទ្ធិប្រជាធិបតេយ្យជាមួយគ្នាតាមរយៈការបោះឆ្នោតត្រឹមត្រូវនិងយុត្តិធម៌ដោយផ្តល់ឱកាសសិទ្ធិជូនទៅដល់ម្ចាស់ឆ្នោតជាអ្នកសម្រេចលោកជំទាវនៅក្នុងវីដេអូឃ្លីបនោះគេឃើញអាដាមកឹមសុខាបានឈរថ្លែងនៅចំពោះមុខអ្នកគាំទ្រមួយចំនួនប៉ុន្តែថាតើសម្លេងនោះជាសម្លេងរបស់អាដាមកឹមសុខាឬក៏ជាសម្លេងកាត់តឬយ៉ាងណាបាទលោកជំទាវបាទខ្ញុំសូមបញ្ជាក់ថ
ค่ะซีนาริโอนี้เรียกจำเกี่ยวกับเรียบจำฟุตซานจ้ะเอาเยื่อเคลื่อนหายคือทับประพบในเรื่องกับทับติดดาวเอาเรื่องมาเปล่าคือประพบแต่มวยตีคือประพบมวยในยุคนั้นค่ะที่วังไอในกับทับติดดาวแต่มวยได้เชื่อประพบและมีเรียกจำโดย ฟรีชเนอร์เจี๊ยบประพบแลนด์ยืนเจี๊ยบทำมันไอจีดีดีแม่เอาไว้ในเจนมาเป็นฟรีชเนอร์คือเจี๊ยบประพบในมัดมวยได้บานกิริจจำต่อหายดังไว้ชอบกับการมันท่าได้รูปแบบที่สำคัญสุดค่ะที่เราโคตรเราจับกับการกระนั้นปะสองคือเจี๊ยบเราโคตรเราจับกับการสารกรณีอันแบบจะเป็นเจี๊ยบประเภทเจี๊ยบเรื่องแต่บานกิริจจำในขนมประเภทแบบมันจะหายแต่จุดยืนวิ่งขนมยืนยืนที่จะนั้นปะสองคือเจี๊ยบยืนโจมอมเปรี้ยวนี้อ่อนยืนการลำจับเตอร์ในขนมแก้วเราประพบปรมีนได้มันไอจีดี
ចាប់ផ្ដើមចេញសេរីនៃយុតិធ៌បាទអរគុណលោកជំទាវលោកជំទាវមុននេះបន្តិចខ្ញុំបានជួបសម្ភាសជាមួយនឹងអ្នកនាំពាក្យក្រសួងយុតិធ៌គឺឯកឧត្តមជិនម៉ាលីនឯកឧត្តមបានលើកឡើងថាប្រការចាប់ខ្លួននេះអាចរកឃើញនៅទូកំហុសដោយតែការចាប់ប្រកាន់មែនគឺអាចនឹងឈានទៅដល់ការរំលាយគណៈបកសង្គ្រោះជាតិចំពោះលោកជំទាវផ្ទាល់ជាអនុប្រធានគណៈបកសង្គ្រោះជាតិថាតើគណៈបកដោះស្រាយបែបណាឬក៏ឆ្លើយតបបែបណាដល់បាទ ចំពោះយើងគឺសូមឲ្យកិច្ចពិចារណាទាំងអស់គ្នាក្នុងនាមយើងជាគណៈដឹកនាំក្តីក្នុងនាមយើងជាប្រជាពលរដ្ឋក្តីក្នុងនាមយើងជាខ្មែរទាំងអស់គ្នាតើបើសិនជាឈានទៅដល់ការរំលាយគណៈបកសង្គ្រោះជាតិបានប្រយោជន៍អ្វីចំណេញអ្វីដល់ប្រជាធិបតេយ្យដល់ប្រជាជាតិយើងគឺជាសំណួរដែលយើងខ្ញុំចង់សូមឲ្យយើងអ្នកដឹកនាំទាំងអស់ ថ្នាក់ដឹកនាំនៃថ្ងៃជើងទាំងអស់ប្រជាពលរដ្ឋទាំងអស់គ្នាចង់ឲ្យមានការចូលរួមនៃគណៈបកសង្គ្រោះជាតិដើម្បីឈានទៅរកការបោះឆ្នោតឲ្យត្រឹមត្រូវនឹងយុត្តិធម៌ទេគឺជាសំណួរចំពោះយើងវិញយើងនៅតែរក្សាជំហររបស់យើងទុកថាគណៈបកសង្គ្រោះជាតិជាគណៈបកស្របច្បាប់មានបានបំពេញកាតព្វកិច្ចរបស់ខ្លួនក្នុងនាមជាគណៈបកស្របច្បាប់ហើយកំពុងតែត្រៀមខ្លួនរៀបខ្លួន គឺចូលបោះឆ្នោតដោយកាន់តើសេរីនឹងជាធម៌បាទឥឡូវជំទាវចំពោះគណៈបកប្រឆាំងផ្ទាល់ថាតើការចាប់ខ្លួននេះអាចធ្វើឲ្យប៉ះពាល់ទៅដល់ដំណើរការបោះឆ្នោតជឿតាំងតំណាងរាស្ត្រនៅឆ្នាំ2013ខាងមុខនេះដែរឬទេបាទកំដៅនៃនយោបាយនៅប្រទេសកម្ពុជាគឺចូលទៅដល់160អង្សាហើយមិនមែននៅតែក្តៅអ៊ុនអ៊ុនទេក្តៅដល់160អង្សាហើយ ตั้งปีเรียบจำอ่อนมีการบัดสมเด็จเนี่ยสารปรมีนเรียบจำอ่อนมีบังชุบอ่อนมีการทัวร์ปัตตกรรมโดยอาหารสารตามการที่ระนาดเลยสารที่ระนาดได้ตามพิจารณาเรียบจับครูนดักโต้สมาชิกคณะประสังคุชีตรวมเตียงมนตรีในองค์การปฏิบัติหนุกรวมเตียงรอโฮเชียนกระดอจับจองตำแหน่งเรียบระบบยืนรอโฮดอเอเลย សារព័ត៌មានដែលឯករាជ្យហើយអង្គការក្រៅរដ្ឋាភិបាលអន្តរជាតិក៏ឈានទៅដល់ហើយឲ្យអង្គការនេះរហូតទៅដល់សហគមន៍អឺរ៉ុបសិទ្ធិក៏ហើយអង្គការនេះក៏ដល់ម្ចាស់ជំនួយទៅហើយហើយនឹងយកមីចាប់លើដឹកនាំដែលកំពុងនៃគណៈបកសង្គ្រោះជាតិដែលជាគណៈបកតែមួយគត់ដែលអាចប្រជែងជាមួយគណៈបកកណ្ដាលអំណាចខ្ញុំជឿឃើញថាជាពលរដ្ឋយើងព្រមទាំងសហគមន៍អន្តរជាតិទូទៅអស់ហើយតើជានារីយោនេះប្រធានបទនេះរឿងនេះដើម្បីអ្វី จะมันจำเนินต่อหลักที่ประชิดตะไคร้มันจำเนินต่อปฏิทินเตี้ยลูกจำเตี้ยตามสถานะเพียงเดียวเป็นนิทัตตาคณะปะประชังอาจจึงมีการประโมพระดมในกองเตอระดับใบต่อว่ามีการดอกเลงลูกประทินคำสคาดได้ไหมบ้างขย่มโยคัยท้าอาวัยได้ยินเตอร์ใจดอกดอกเตอร์ตามการจิตใจเคลียร์นำไม้โรบินไม้จ้ะ ហើយជាមួយគ្នានេះដែរក៏គណៈបកសង្គ្រោះជាតិសូមជម្រាបឲ្យច្បាស់យើងមានគោលការណ៍ច្បាស់លាស់យើងបានធ្វើសេចក្តីថ្លែងការណ៍ហើយគឺយើងនៅតែ
ប្រកាន់យកអហិង្សាដំណោះស្រាយដល់សន្តិវិធីខ្មែរតែមួយទើបរកដោះស្រាយដំណោះស្រាយជួបប្រតិជាតិយើងបានដោយសារតែអស់ពេលហើយខ្ញុំសូមបញ្ចប់បទសម្ភាសជាមួយលោកជំទាវមូសុខួរតែប៉ុណ្ណេះសិនសូមជាជំនន់ស្ដាប់ថាលោកជំទាវមូសុខួរគឺជាអនុប្រធានគណៈបដសង្គ្រោះជាតិខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទនៅថ្ងៃនេះជាទីគោរពការចាប់ខ្លួនលោកកឹមសុខានៅពេលនេះគឺមិនមែនជាលើកទី1ឡើយសម្រាប់មេបកប្រជាជនរូបនេះដែលរងការចោទប្រកាន់និងចាប់ខ្លួនតទៅនេះយារស័តសូមរំលឹកត្រួសត្រាសអំពីការចាប់ខ្លួនលោកកឹមសុខាតាំងពីពេលកន្លងមកក្នុងដំណើរជីវិតនយោបាយលោកកឹមសុខាបានជួបតែភាពរងកម្មតាមរយៈការគំរាមកំហែងការចោទប្រកាន់និងការចាប់វាយខ្នោះបញ្ជូលគុកពីសំណាក់អាជ្ញាធរកម្ពុជាតទៅនឹងបទចោទផ្សេងៗគ្នាឆ្នាំមុនលោកកឹមសុខាត្រូវបានបង្ខំចិត្តបង្ខាំងខ្លួនឯងនៅទីស្នាក់ការគណៈបក្សសង្គ្រោះជាតិអស់ជាច្រើនខែដោយសារតែសំណុំរឿងស្នេហាលួចលាក់ជាមួយកញ្ញាខំចន្ទរាទីហៅស្រីមុំរឿងរ៉ាវនេះបានបែកធ្លាយតាមរយៈ Facebook កាលពីដើមឆ្នាំ2016ប៉ុន្តែរឿងនេះមិនមែនធ្ងន់ធ្ងរនោះឡើយរឿងដែលធ្ងន់ធ្ងរនោះគឺរឿងដែលលោកកឹមសុខាបដិសេធមិនព្រមចូលខ្លួនតាមការកោះហៅរបស់តុលាការក្រុងភ្នំពេញចំនួន2លើកក្នុងនាមជាសាស្ត្រីតកទិននឹងសំណុំរឿងស្នេហានោះអង្គការអមសាលាដំបងរាជធានីភ្នំពេញបានចោទថាការប្រព្រឹត្តរបស់លោកកឹមសុខាដែលមិនបានចូលខ្លួនមកឆ្លើយបំភ្លឺទាំង2លើកនោះគឺជាបទល្មើសតាមមាត្រាទី538នៃក្រមព្រហ្មទណ្ឌនៅទីបំផុតតុលាការបានសម្រេចដាក់ពន្ធនាគារចំនួន5ខែនិងពិន័យជាប្រាក់ចំនួន800,000រៀលពីបទបដិសេធក្នុងការចូលខ្លួនប៉ុន្តែលោកកឹមសុខាមិនបានអនុវត្តទោសនោះឡើយដោយលោកសំងំលាក់ខ្លួននៅក្នុងស្នាក់ការគណៈបក្សសង្គ្រោះជាតិអស់ជាច្រើនខែនៅទីបំផុតកាលពីដើមខែធ្នូឆ្នាំ2016លោកកឹមសុខាត្រូវបានព្រះមហាក្សត្រព្រះរាជទានលើកលែងទោសរឿងមួយផ្សេងទៀតកាលពីអំឡុងឆ្នាំ2013ក្នុងខ្សែអត្តសម្លេងមួយដែលគេចោទថាជាសម្លេងរបស់លោកកឹមសុខាបាននិយាយថាទួស្លែងជាគុកសពនិមិត្តភ្លាមៗទាំងជនរងគ្រោះរួចផុតជីវិតពីគុកទួស្លែងនិងពលរដ្ឋកម្ពុជាដែលរងគ្រោះក្នុងរបបខ្មែរក្រហមជាច្រើនបានទាមទារឲ្យលោកកឹមសុខាសំទោសជនរងគ្រោះក្នុងរបបខ្មែរក្រហមប៉ុន្តែលោកកឹមសុខាមិនបានសំទោសឡើយដោយលោកថាលោកមិនបាននិយាយដោយការចាត់ប្រកាន់នោះទេនៅទីបំផុតមហាបាតកម្មមួយត្រូវបានធ្វើឡើងនៅទូទាំងក្រុងភ្នំពេញនិងតាមបណ្ដាខេត្តនានាដោយសារតែសម្លេងលោកកឹមសុខាតាក់ទងនឹងការមិនទទួលស្គាល់គុកទួលស្លែងនោះនៅក្នុងឆ្នាំ2013ដដែលរដ្ឋសភាបានអនុម័តច្បាប់ប្រឆាំងនឹងអ្នកមិនទទួលស្គាល់របបខ្មែរក្រហមច្បាប់នោះមានឈ្មោះថាការប្រឆាំងមិនទទួលស្គាល់អុក្រិតកម្មដែលប្រព្រឹត្តឡើងក្នុងរយៈកាលនៃរបបកម្ពុជាប្រជាធិបតេយ្យបើតាមច្បាប់នោះអ្នកដែលមិនទទួលស្គាល់របបខ្មែរក្រហមដែលមានការសម្លាប់មនុស្សពី6ខែដល់2ឆ្នាំនិងពិន័យជាប្រាក់ពី1លានរៀលដល់លានរៀលកាលពីចុងឆ្នាំ2005វិញកាលនោះលោកកឹមសុខាក្នុងនាមជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានជាប់ពន្ធនាគារបន្ទាប់ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចាត់ប្រកាសលោកពីបទបរិហាកេរ្តិ៍ការចាត់ប្រកាសរបស់លោកនាយរដ្ឋមន្ត្រីគឺទាក់ទិននឹងបដាមួយលើកឡើងនៅពីក្រោយលោកកឹមសុខាក្នុងពិធីជួបប្រជុំជាមួយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបដានោះបានចាត់ប្រកាសថាលោកហ៊ុនសែនបានលួចទឹកដីឲ្យវៀតណាមលោកកឹមសុខាត្រូវបានដោះលែងពីពន្ធនាគារព្រៃសរវិញនៅថ្ងៃទី17ខែក្រៅឆ្នាំ2006ទន្ទឹមនឹងបញ្ហាចាប់ខ្លួនមេបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាក៏ជួបប្រទះនៅបញ្ហាដែរនៅថ្ងៃទី3ខែកញ្ញានេះក្រសួងព័ត៌មានបានសរសេរលិខិតមួយផ្ញើទៅនាយិកាវិទ្យុមណ្ឌលព័ត៌មានស្ត្រីកម្ពុជា FM 102ដោយប្រាប់ឲ្យបញ្ឈប់ការចាក់ផ្សាយឡើងវិញលើព័ត៌មានរបស់វិទ្យុអាស៊ីសេរីនិងវិទ្យុសំឡេងសហរដ្ឋអាមេរិក VOA នៅស្ថានីយ៍វិទ្យុ102នេះចាប់ពីថ្ងៃជូនដំណឹងតទៅនៅក្នុងលិខិតចុះថ្ងៃទី3របស់ក្រសួងព័ត៌មានបានបញ្ជាក់ថាការបញ្ឈប់នេះគឺដោយសារតែវិទ្យុទាំងពីរពុំទាន់បានចុះបញ្ជីការិយាល័យតំណាងសពច្បាប់នៅក្រសួងព័ត៌មាននៅឡើយទេចំណែកឯកាសែត Cambodia Daily ដែលមានអាយុកាល24ឆ្នាំទៅហើយនោះនឹងត្រូវបិទការផ្សាយរបស់ខ្លួនចាប់ពីថ្ងៃទី4ខែកញ្ញាតទៅនៅថ្ងៃនេះសឿងភិរៈបានជួបសម្ភាសជាមួយនឹងលោកស្រី Judy ដែលជានិពន្ធនាយកកាសែត Cambodia Daily ហើយលោកស្រីបានលើកឡើងថានៅក្នុងស្ថានភាពបច្ចុប្បន្ននេះគេប្រើការបងពន្ធដើម្បីសម្លាប់កាសែតនេះតែម្ដងលោកស្រី Judy បានបញ្ជាក់ថាលោកស្រីមិនដឹងថាកាសែតនេះនឹងធ្វើអ្វីបន្តទៀតទេលោកស្រីលើកឡើងថាអ្នកកាសែតនៅ Cambodia Daily នេះគឺមានភាពរហ័សរហួនវាងវៃហើយលោកស្រីចង់ឃើញពួកគេបន្តការងារនេះទៀតដើម្បីរួមចំណែកនៅក្នុងវិស័យព័ត៌មានតទៅនេះសូមអញ្ជើញលោកអ្នកស្ដាប់ប្រសាសន៍របស់លោកស្រី Judy
អគុណសឿងភារៈដែលបានរៀបចំប្រសាររបស់លោកស្រីនិពន្ធនាយកសាស្ត្រខេមបូឌៀដេលីហើយលោកអ្នកស្ដាប់នេះខ្ញុំសូមបញ្ចប់ព័ត៌មាននៅកម្ពុជាតែត្រឹមនេះដែលយើងងាកមកនិយាយអំពីបញ្ហាអន្តរជាតិដ៏ជំរងចម្រាស់វិញម្ដងដែលនៅថ្ងៃអាទិត្យនេះកូរ៉េខាងជើងបានសារល្បងអាវុធនុយក្លេអ៊ែរជាលើកទី6ដែលមានកម្លាំងខ្លាំងជាងមុនតិចតិច កូរ៉េខាងជើងនៅថ្ងៃអាទិត្យទី3ខែកញ្ញានេះបានប្រកាសឲ្យដឹងថាខ្លួនពិតជាបានធ្វើការសាកល្បងប្រកបដោយជោគជ័យនៅក្របបែកអ៊ីដ្រូសែនការសាកល្បងក្របបែកប្រភេទនេះត្រូវបានធ្វើឡើងនៅក្រោមដីនិងដែលឥទ្ធិពលរបស់វាប្រៀបដូចនឹងគ្រោះរំជួយដីនៅក្នុងកម្រិតដល់ទៅ6កន្លះសញ្ញាបីរីកទ័រនេះគឺជាការសាកល្បងនុយក្លេអ៊ែរជាលើកទី6ពីសំណាក់កូរ៉េខាងជើងគិតចាប់តាំងពីឆ្នាំ2006សហគមន៍អន្តរជាតិមានទាំងចិននិងរុស្
ងជើងនៅពេលនេះលោកប្រធានាធិបតីកូរ៉េខាងត្បូងក៏បានស្នើឲ្យដាក់ទណ្ឌកម្មថ្មីចាស់ដៃទៅលើកូរ៉េខាងជើងជុំវិញប្រធានបទនេះយើងមានបទអន្តរាគមន៍ពីគុណគុនធីរ៉ាជំរាបសួរគុណធីរ៉ាសួស្តីមូនីកាគុណធីរ៉ាក្រៅពីការបញ្ជាក់ដោយកូរ៉េខាងជើងផ្ទាល់តើមានភស្តុតាងអ្វីផ្សេងដែលគេអាចផ្ទៀងផ្ទាត់ថាកូរ៉េខាងជើងពិតជាបានសាឡបងគ្រាប់បែកអ៊ីដ្រូសែនដែលជោគជ័យមែនទេមូនីកាបាននិយាយពីភស្តុតាងផ្លូវការដើម្បីអាចផ្ទៀងផ្ទាត់ឬព័ត៌មានដែលប្រកាសដោយកូរ៉េខាងជើងគឺពិតជាពិបាករកតែទោះជាយ៉ាងនេះក្តីព្រឹត្តិការណ៍ផ្ទុះយ៉ាងក្រៅដីដោយគ្រោះរញ្ជួយដីដែលមានកម្រិតដល់ទៅ 6.3 រិចទ័រពិតជាភស្តុតាងមួយគ្រប់គ្រាន់ដែលសបញ្ជាក់ពីការសាឡបងគ្រាប់បែកដ៏មានឥទ្ធិពលខ្លាំងរបស់កូរ៉េខាងជើងអគ្គបញ្ជាការដ្ឋានកូរ៉េខាងជើងបានចេញសេចក្តីប្រកាសព័ត៌មានមួយដោយបញ្ជាក់ពីការចាប់បានរលកឬជួយដីមួយនៅក្បែរមជ្ឈមណ្ឌលសារបងនុយក្លេអ៊ែរកូរ៉េខាងជើងឈ្មោះពុនយីរីបន្ទាប់មកព័ត៌មានមួយនេះក៏ត្រូវបានបញ្ជាក់ដោយវិទ្យាស្ថានភូកសាសអាមេរិកកាំងដែលថាកម្រិត 6.3 រិចទ័រពិតជាកម្រិតមួយខ្លាំងជាងការសារបងលើកមុនៗនឹងថាកម្រិតមួយនេះកើតចេញពីការបំផ្ទុះគ្រាប់ជាងរញ្ជួយដីចំណែកទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងឈ្មោះយុងហាប់បានចុះផ្សាយព័ត៌មានរបស់ការិយាល័យឧតុនិយមនៅកូរ៉េខាងត្បូងដែលថាកម្រិតរញ្ជួយដីដោយការបំផ្ទុះគ្រាប់បែកលើកនេះមានឥទ្ធិពលខ្លាំងជាងការបំផ្ទុះលើកមុនដល់ទៅជិត10ដងនៅទីបំផុតទូរទស្សន៍ជាតិនៅកូរ៉េខាងជើងបានប្រកាសជាផ្លូវការពីការសាឡបងគ្រាប់បែកអ៊ីដ្រូសែនប្រកបដោយជោគជ័យតាមពិតទៅនៅមុនការសាឡបងនេះកូរ៉េខាងជើងក៏បានបញ្ជាក់ពីការលើកបានគ្រាប់បែកអ៊ីដ្រូសែនដែលអាចយកទៅបំពាក់លើគ្រាប់មីស៊ីលបាលីស្ទិកយោងតាមទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងជើងឈ្មោះ CKNE មនុស្សខ្លាំងកូរ៉េខាងជើងគីមចុងអ៊ុនបានថ្លែងអួតអាងថាគ្រាប់បែកអ៊ីដ្រូសែននេះជាប្រភេទគ្រាប់បែកមានឥទ្ធិពលខ្លាំងក្លាផលិតដោយក្រុមអ្នកជំនាញកូរ៉េខាងជើងនិងប្រើបច្ចេកវិទ្យាកូរ៉េខាងជើង 100% មូនីកាមានគ្រាប់បែកពីរប្រភេទដែលគេចាត់ទុកថាជាគ្រាប់បែកដ៏មានឥទ្ធិពលនិងគ្រោះថ្នាក់គឺគ្រាប់បែក A និងគ្រាប់បែក Hydrogen ដែលហៅកាត់ថាគ្រាប់បែក H អ្វីទៅជាភាពខុសគ្នារវាងគ្រាប់បែកទាំងពីរនេះគុណធារ៉ាអ្វីដែលគួរបញ្ជាក់ជូនជាដំបូងមូនីកាគ្រាប់បែក A និងគ្រាប់បែក Hydrogen ឬហៅកាត់ថាគ្រាប់បែក H ត្រូវបានគេចាត់ទុកជាគ្រាប់បែកនុយក្លេអ៊ែរដូចគ្នាតែមានឥទ្ធិពលខុសគ្នាឆ្ងាយណាស់គ្រាប់បែកនុយក្លេអ៊ែរប្រភេទ A ជាគ្រាប់បែកផលិតដោយអាមេរិកកាំងនៅក្នុងសម័យសង្គ្រាមលោកលើកទី2គ្រឿងបញ្ឆេះនៅក្នុងគ្រាប់បែក A ត្រូវបានធ្វើឡើងដោយជាតិអាតូមធ្ងន់ដោយយ៉ាងជាតិវីរ៉ាញូមប្រភេទ235ឬជាតិភ្លុយតូនញូមប្រភេទ239ដាក់នៅក្នុងស្នូលមួយនៅពេលដែលមានបរិមាណអាតូមគ្រប់គ្រាន់ការបំផ្ទុះគ្រាប់បែកប្រភេទនេះនឹងធ្វើឲ្យមានការផ្ទុះឆេះបំបែកអាតូមបន្តគ្នារហូតបង្កឲ្យមានកម្ដៅក្តៅរាប់ម៉ឺនអង្សាយ៉ាងឆាប់រហ័សនឹងក្នុងរយៈពេលខ្លីគឺគ្រាប់បែកនុយក្លេអ៊ែរប្រភេទអានេះហើយដែលទ័ពអាមេរិកបានប្រើទម្លាក់លើទីក្រុងហេរ៉ូស៊ីម៉ានិងទីក្រុងណាហ្គាសាគីរបស់ជប៉ុនកាលពីខែសីហាឆ្នាំ1945ដែលបណ្ដាលឲ្យមានមនុស្សស្លាប់200,000នាក់ងាកទៅមើលគ្រាប់បែកនុយក្លេអ៊ែរប្រភេទហាសវិញម្ដងគឺមានឥទ្ធិពលខ្លាំងឆ្ងាយណាស់ឬគេអាចនិយាយបានម្យ៉ាងទៀតថាជាការយកគ្រាប់បែកអាទៅធ្វើឲ្យចម្រើន
นึ่งเมียนประเทศเพียบขั้วกล้ามปัจจัยบัญชีทำไมกรอบใบห้าเมียนปีจวนตีมุ้ยเมียนดักกรอบใบนุ่ยเกลียบตกดอยเชียดอยู่รายโยมประเภทปีโดยสามสับแปมหรือเชียดพลุยตัวโยมประเภทปีโดยสามสับประบุนนึ่งในจวนตีปีเชียกบาลจมให้ดาดาวจมให้ตะกดาวกรอบใบห้าอาจบังกออเมียนเพียบมหันตรายกล้ามตรงตีถมเชียงกรอบใบอ้าหนึ่งอาจบังเจนกับดาวเลือกกรอบใบอ้าจารณะ กรมเนี่ยวิเพียรโยธาบ้ากรุงเชียงปุจิบานซาละบองกรอบใบอีโดรเจนดาวจุกเจย์แมนลูกกรรมวิธีในเกลียกรุงเชียงปุจิกำปงบ้าจำเพียรตัวมกคู่อ้อยพุ่ยบารมครั้งหน้าโมนิกากุนเทราจ่ออวัยตั้งจิตปฏิกรรมระบอสากรมอันตรายเช่นเนเปนี้ ก็โดยเชียร์สมบูรณ์ดองมอนิกาประติกรรมบานแผลโมกเยาวันตอบรรทัดดอยบานเก่าตุกคลังคลังหรือตุงเวอร์ซาลบองโดยเชียร์เลือกตีประมุ่ยระบอบกระดิ่งจึงไงนี่ฉันได้เชียร์สมปองนำมัดจะตึกมันเล็กระบอบกระดิ่งจึงบานจุ่มรุ่ยระบอบกรงจุงยางเอาเป็นชกตุงเวอร์ซาลบองโดยเชียร์นักกรอบมิซิลได้กั้นแต่เฟอร์เอาสถานการณ์แทะดนดับนึ่งบานหดปล่อยยาวเอาไว้สำหรับครูนไอเดรีไอโรซี่ได้เชียร์มัดสนับนักกระดิ่งจึงบุยเตี้ยก็ บานเกาตุได้แต่ตึมตึมเขียนนุรูซี่เกาะบานอเปียวเนียวอากรุเปียกีเมียนกาอัดมุดหนังเชียเวียงปลากำลังใบดำใบดอกไรปัญหาในญี่ปุ่นลูกประมุกรัฐบาลซินโซอาเบบานจัดตุกตุงเวอร์บอกกระยังเชียงถ้าเจริญได้มันอาจจะตัวยกบานเต จำนายบองอุ้นบองการกู้สตรายกระยังเชียงคือกระยังตะบงลูกประเทศในสมัยมุ่นใจอินบานสนาอเมริกาดัตตอนนักการทุ่มไม่จะได้ดอยเปล่ายนักการกรมประชาสันนิษฐานลำใบทั่วอย่างน้าเอาอีกกระยังเชียงรึแต่ไอเก้าเนื้อเลือดชาอันตรายเจียด ในบารังลูกประเทศในตุ่มใดมากรงบานอเปียวนิวเอาสหกุมอันตรายเจียดจัดกระเทียนกาเมืองมัดดักเรียงเชื้อได้ลูกโยธาตุงเวอร์บอกกรงจุงยางบานถวยปะปอลดอลซอนในเพียบหนึ่งซอนในซกขนมโลกในสหเพียบรบลูกใส่ประมุกกาตุดรบมงเกอรินีบานบริหารเลือดตุงเวอร์บอกเรียงเชื้อหนึ่งอเปียวนิวระบอบกรงจุงยางเอาบอกบองเจ้ากัมพูชีนุยยานึงกรอบมีสินหลังอ้อรุ่ยเวอร์ตลอดแต่การตกจอจ่าเจ็ด ไม่ได้สมัครตรองประกาศคำเปลี่ยนได้ปีที่แผนกเงียธรรมปุลปารมานูอันตรายเจียดไออีเออาได้บริหารลือตรงเวอร์กล้วยสอกสไลน์หนึ่งการเมืองยี่สหกุมอันตรายเจียดระบอกกระแหงจึงรีไอองกาอุตองตามระยะลูกอาแกนยูสโตลเทนเบะก็บานสมได้การสอกสไลน์ลือกายวิกาบงโกอาสิเทเรเพียบระบอกกรงจุงยางได้กลมปุ้งกลมเรียมสันในศกน้ำบอนนึงอันตรายเจียดฮาร์โมนิกา จากออกกลุ่นกุนเทราชมพูบอลอันตรากุ้มเนยไทยนี่รัสเซียในทางอัตตนิบานทีมตีไอแอมเมริกกัดล้างเวงอัมพีกาสำหรับระบบอเมริกได้ไอกรมุสกูบัตฟีการยาไลกาตูระบบรัสเซียในสหรัฐอเมริกให้ทางกรมวอชิงตันบันดาตูนิติสโนลในโครงการทัวร์เอาจำลองในประเทศอัมพีกันใต้อักกะลังกรมวอชิงตันในทางประหกันลองเตอร์นำไปจีการส่งเสริมในกรมุสกูได้บัญชีไอแอมเมริกกัดบันทอยบุคลากรตูนอเมริกในรัสเซียนู้ ได้ไล่กำเนินเศรษฐกิจนึ่งทกอลกลุ่มนัดปรังกาปีตายประหยัดจีดไอ้พ่อหลังหลังคือในขนมปาร์บัตเศรษฐกิจดอกอูอัพนีไอ้ได้จันได้ทวีจีมาจับเตียตัวตูริบจำจุ่มลูกกัมพูลบริสปีไทยตีมาใบขายกัญญานี้สำหรับประหยัดเปิดใบไงในกรงกัมพูลพาซิเมนจีจุ่มลูกกัมพูลได้มีนตาจูรุ่มปีสำนักประมุกรัฐประมุกรัฐาภิบาลในกรมประเทศกัมพูลอภิวัตมีนเศรษฐกิจลุล่วงคลังชิงเกจจำนวนพรำคือจันอันเดียรุซีบราซิลนึ่งแอฟริกันตะบงได้มีนจันจีประเทศยิ่งสับยิ่งสับมัน เมื่อนักนอนกรมประเทศแตงพรำหากัตทับริดได้หมกจุบประชุมขณีในติกรงกำปงพาเชียนแมนไทยนี้ดำนาเอาไซส์สเปรย์ในผุบแผ่นได้บากเกิดอัมพีจำนวนประจีจนหนึ่งมีนจำนายเลือกตุ้ยกำนันเศรษฐกิจผุบโลกนองกำรัดดอลเตอร์ห้าสเปรย์ร้อยได้มีนจันหนึ่งอันเดียจิกบ้านมาสินหากือจุ่มลูกรวิ่งประมุกนักนอนประเทศแตงปีจันหนึ่งอันเดียนี้ไอ้ได้ผุบโลกกำปงแต่ปลอดอารมณ์ขลังแต่ลูกโมดีมีอยู่รัฐมนตรีอันเดียหนึ่งลูกสี่ ประเทศเนเธอร์แลนด์เตรียมคลุมมังเพลจมลู่ได้บังปูตุ่มเนตตุ่มลงรวียงเนียอริยะเปียเจียงปีไข่ได้หรือก็อดหายมียานเตี้ยนี่คือจิลเลอร์ที่ประมวลหาได้บริบัติบ้าจุ่มลูกกมปูดำใบไอ้บังคัดโจกเนียกันแต่เจ็ดผองนึ่งดำใบสำหรับมหัจตารวมเช่นดอกกาจองทลงเนียมันเจงสำเร็จแต่มวยในเลือปีพบโลกผอม
ពិភពលោកដែលរាល់ច្បាប់វិធានសេដ្ឋកិច្ចទាំងឡាយត្រូវបានតាក់តែងនិងសរសេរដោយតែក្រុមប្រចាំលោកតែប៉ុណ្ណោះក៏ប៉ុន្តែកម្មវត្ថុរបស់ BRICS នេះហាក់ដូចជានៅឆ្ងាយអនឡាញណាស់ភាពមិនស៊ីចង្វាក់គ្នាបានលេចឡើងកាន់តែខ្លាំងនារយៈពេលប្រមាណខែចុងក្រោយនេះនេះបើតាមអ្នកវិភាគពីព្រោះថាភាពប្រេះស្រាំនិងគម្លាតរវាងក្រុមប្រទេសទាំង5ត្រូវបានពុះចែកដោយប្រព័ន្ធនយោបាយនិងប្រព័ន្ធសេដ្ឋកិច្ចដ៏ខុសគ្នាស្រឡះគ្មានអ្វីជារួមសោះរវាងចិនរបស់បកគូមីនីនិងរុស្ស៊ីផ្ដាច់ការរបស់ពូទីនព្រមទាំងប្រជាធិបតេយ្យជ្រួចច្របល់របស់ប្រេស៊ីលឥណ្ឌានិងអាហ្វ្រិកខាងត្បូងបញ្ហាសំខាន់មួយទៀតដែលជំនួបកម្ពុជាត្រូវលើកយកមកពិភាក្សាដែរថាតើក្រុមប្រទេសទាំង5មានគម្រោងយ៉ាងណាខ្លះសម្រាប់ផ្ដល់សន្ទុះដល់សេដ្ឋកិច្ចរបស់ពួកគេរៀងៗខ្លួនពីព្រោះថាប្រេស៊ីលកំពុងស្វែងរកអ្នកវិនិយោគទាំងអស់សង្ឃឹមអាហ្វ្រិកខាងត្បូងកំពុងធ្លាក់ខ្លួនមានសេដ្ឋកិច្ចដើរថយក្រោយរុស្ស៊ីរងទណ្ឌកម្មអន្តរជាតិឯចិននិងឥណ្ឌាគ្មានកំណើនសេដ្ឋកិច្ចចាញ់ចាំងទេជំនួបកម្ពុជាថ្ងៃនេះគឺជាការបើកផ្លូវអភិវឌ្ឍថ្មីក៏ប៉ុន្តែសម្រាប់តែក្រុមហ៊ុនចិនច្រើនជាងក៏ប៉ុន្តែនយោបាយការពារសេដ្ឋកិច្ចជាតិឯងរបស់លោកដូណាល់ត្រាំបានចងរឹតក្រុមប្រទេសប្រិចបានបន្តិចឡើងវិញហើយចិនក៏បានឆក់ឱកាសនេះក្នុងការតាំងខ្លួនជាក្បាលម៉ាស៊ីនសកលលោកភាវូបនីយកម្មសេដ្ឋកិច្ចផ្នែកសេដ្ឋកិច្ចហើយដើម្បីផ្ដល់ដង្ហើមសេដ្ឋកិច្ចថ្មីចិនបានអញ្ជើញប្រទេសមិចស៊ីកអេស៊ីបនិងថៃដែលជាប្រទេសមានសក្តានុពលខ្លាំងឲ្យមកចូលរួមនៅក្នុងជំនួបកម្ពុជាលើកនេះដែរព្រះនាងម៉ាកូរបស់ជប៉ុននិងគូដណ្ដឹងរបស់ព្រះនាងដែលជាជនសាមញ្ញនៅថ្ងៃអាទិត្យនេះបានប្រកាសអំពីការភ្ជាប់ពាក្យរវាងអ្នកទាំងពីរការភ្ជាប់ពាក្យនេះនឹងធ្វើឲ្យព្រះនាងបាត់បង់ឋានៈរបស់ទ្រង់ដោយយោងទៅតាមច្បាប់របស់រាជវង្សជប៉ុនតែយ៉ាងណាក៏ដោយព្រះនាងម៉ាកូដែលជាចៅស្រីច្បងរបស់ព្រះចៅអធិរាជអាគីហិតូបានមានបន្ទូលនៅក្នុងសន្និសីទសារព័ត៌មានផ្សាយតាមទូរទស្សន៍ថាព្រះនាងរីករាយណាស់ចំពោះការសម្រេចរបស់ទ្រង់យើងមកចាប់ព័ត៌មានអន្តរជាតិនៅប្រទេសបារាំងការឆាបឆេះព្រៃនាភាគអាគ្នេយ៍ប្រទេសបារាំងបានបំផ្លិចបំផ្លាញផ្ទៃដីជាង400ហិកតាធ្វើឲ្យខូចខាតផ្ទះ2ខ្នងនិងបានបង្ខំឲ្យប្រជាជនភៀសខ្លួនទៅរកជំរំសុវត្ថិភាពនេះបើតាមការដឹងពីមន្ត្រីនៅក្នុងតំបន់និងនាយកដ្ឋានអគ្គីភ័យនៅថ្ងៃអាទិត្យនេះភ្លើងបានឆាបឆេះនៅម៉ោងប្រមាណជា10យប់ថ្ងៃសៅរ៍គឺជាថ្ងៃដែលគេចាត់ទុកថាអាចនឹងរងគ្រោះថ្នាក់ខ្ពស់បំផុតពីអាកាសធាតុដែលស្ងួតហើយមានខ្យល់បោកបក់ខ្លាំងនេះបើតាមសម្ដីនាយកដ្ឋានពន្លត់អគិភ័យកម្មវិធីនេះសហការឧបត្ថម្ភដោយ Ken Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Ken Probiotic ជាផលិតផល PPM និង Confidel ហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS CMU លីងកាហ្វេដោយម៉ាស៊ីន ProBat ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង011 816 222និងថ្នាំផ្សិតកសិកម្ម Trichoderma ប្រើថ្នាំផ្សិត Trichoderma ចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមទាក់ទងលេខ012 588 135និង012 599 246វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោកអ្នកនាងជាទីគោរពមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់យើងនាងខ្ញុំសូមសង្ខេបជូននៅព្រឹត្តិការណ៍សំខាន់ៗដែលកើតមានឡើងនៅថ្ងៃអាទិត្យនេះក្រោយការចាប់ខ្លួននៅពេលនេះលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិកំពុងតែជាប់ឃុំឃាំងនៅឯមណ្ឌលការប្រែមក3ត្រពាំងផ្លុងក្នុងខេត្តត្បូងឃ្មុំកូនស្រីលោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាបានសរសេរនៅលើបណ្ដាញសង្គម Twitter ថាគ្មាននរណាត្រូវបានអនុញ្ញាតឲ្យចូលទៅសួរសុខទុក្ខលោកកឹមសុខានៅឡើយទេប្រតិកម្មរិះគន់គឺបានធ្លាក់មកជាហោ
ហើយពិសេសពីសហគមន៍អន្តរជាតិក្រៅរដ្ឋាភិបាលបានចាប់ខ្លួនលោកកឹមសុខាពីបទក្បត់ជាតិប្រតិកម្មទាំងនោះបានបារម្ភអំពីដំណើរការប្រជាធិបតេយ្យនៅកម្ពុជាហើយថែមទាំងមើលឃើញអំពីផលប៉ះពាល់ដល់ដំណើរការបោះឆ្នោតជាតិញៀចឆ្នាំក្រោយផងដែរហើយជាការកត់សម្គាល់ក្រៅពីប្រតិកម្មរិះគន់ក៏មានផងដែរប្រតិកម្មគាំទ្រចំណាត់ការរបស់អាជ្ញាធរមានសមត្ថកិច្ចដែលបានចាប់ខ្លួនលោកកឹមសុខាពីបទក្បត់ជាតិកងទ័ពត្រូវបានគ
ហើយទន្ទឹមនឹងបញ្ហាចាប់ខ្លួនមេបកប្រឆាំងបញ្ហាប្រព័ន្ធសព្វសាយនៅកម្ពុជាក៏មានផងដែរគឺកាសែតកម្ពុជាដេលីដែលមានអាយុកាល 24ឆ្នាំហើយនោះនឹងត្រូវបិទការផ្សាយរបស់ខ្លួនចាប់ពីថ្ងៃទី4ខែកញ្ញាតទៅលោកស្រីជូឌីនិពន្ធនាយកកាសែតកម្ពុជាដេលីបានលើកឡើងថានៅក្នុងស្ថានភាពបច្ចុប្បន្ននេះ គេប្រើការបងពុនដើម្បីសម្លាប់កាសែតនេះតែម្ដងលោកស្រីជូឌីបានបញ្ជាក់ថាលោកស្រីមិនដឹងថាកាសែតនេះនឹងធ្វើអ្វីបន្តទៀតទេលោកស្រីលើកឡើងថាអ្នកកាសែតនៅកម្ពុជាដេលីនេះគឺមានភាពរហ័សរហួនវាងវៃហើយលោកស្រីចង់ឃើញពួកគេបន្តការងារនេះទៀតដើម្បីរួមចំណែកនៅក្នុងវិស័យព័ត៌មាន កូរ៉េខាងជើងបានប្រកាសដឹងនៅថ្ងៃអាទិត្យទី3ខែកញ្ញានេះថាខ្លួនពិតជាបានធ្វើការសាកល្បងប្រកបដោយជោគជ័យនៅគ្រាប់បែកអ៊ីដ្រូសែនការសាកល្បងគ្រាប់បែកប្រភេទនេះត្រូវបានធ្វើឡើងនៅក្រោមដីនិងដែលឥទ្ធិពលរបស់វាប្រៀបដូចទៅនឹងក្រុមជួយដីនៅក្នុងកម្រិតដល់ទៅ6កណ្ដាលសញ្ញាបេរីកទ័រនេះគឺជាការសាកល្បងដោយក្លេអែលើកទី6ពីសំណាក់កូរ៉េខាងជើងកិត្តចាប់តាំងពីឆ្នាំ2006សហគមន៍អន្តរជាតិទាំងចិននិងរុស្ស
លោកប្រធានាធិបតីកូរ៉េខាងត្បូងក៏បានស្នើឲ្យដាក់ទណ្ឌកម្មថ្មីចាស់ដៃទៅលើកូរ៉េខាងជើងលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពដែលអពិលនាងខ្ញុំសូមបិទបញ្ចប់កម្មវិធីព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះយើងនឹងវិលមករាយការណ៍អំពីព័ត៌មានដែលធ្លាក់មកជាបន្តបន្ទាប់ជុំវិញករណីការចាប់ខ្លួនមេបកប្រឆាំងនៅកម្ពុជាបន្តទៀតនៅក្នុងកម្មវិធីព័ត៌មានព្រឹកស្អែកដែលមានផ្សាយជូននៅម៉ោង7ដល់ម៉ោង8ព្រឹកហើយសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងហើយនឹងសូមអរគុណស៊ីថាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិទ្យុបារាំងទាំងអស់សូមអរគុណនិងសូមជម្រាបលា